ឯកទេសជាបាសុភាពសុផនៅដល់មភាពបាទអភិបាលខេត្តតាកែវអញ្ជើញបើកកម្មវិធីពិព័រណ៍ការងារឆ្នាំ2019នៅសាកលវិទ្យាល័យ Bill Bright សាខាខេត្តតាកែវកាលពីថ្ងៃទី 19 ខែតុលាឆ្នាំ2019ពិធីអបអរសាទរពិព័រណ៍ការងារប្រចាំឆ្នាំ2019សាកលវិទ្យាល័យ Bill Bright ស្ថាប័នឯកជនចំនួន17ស្ថាប័នដោយកម្មវិធីនេះស្ថិតក្រោមអធិបតីភាពអៃដាំឧទ្ធិអភិបាលនៃគណៈអភិបាលខេត្តតាកែវថ្ងៃនេះឱកាសនោះលោកអភិបាលខេត្តមានប្រសាសន៍ថាស្របពេលវេលាប្រទេសយើងមានសន្តិភាពមានការអភិវឌ្ឍក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានអូសទាញអ្នកវិនិយោគជាតិ អន្តរជាតិវិស័យការងារស្ថាប័នឯកជនក៏ត្រូវបានចូលរួមនៅក្នុងការបង្កើតការងារឲ្យមានប្រាក់ចំណូលខ្ពស់ម្យ៉ាងវិញទៀតនាពេលបច្ចុប្បន្ននេះងាយស្រួលបំផុតសម្រាប់ប្អូនប្អូននិស្សិតមានសកលវិទ្យាល័យនៅជិតផ្ទះហើយរៀនចប់គឺមានការងារមករកយើងដល់សាលាតែម្ដងគ្រាន់តែដាក់ពាក្យគ្រាន់តែដាក់ពាក្យភ្លាមសម្ភាសភ្លាម ដឹងលទ្ធផលព្រៀមដែរដោយមិនពិបាកដាក់ពាក្យស្វែងរកការងារនោះឡើយបើយោងតាមរបាយការណ៍របស់លោកញ៉ែមសមុទ្រនាយកនៃសាកលវិទ្យាល័យ Bill Bright សាខាខេត្តតាកែវបានឲ្យដឹងថានិស្សិតដែលបានរៀនបរិញ្ញាបត្ររងបរិញ្ញាបត្រចប់អ្នកមានការងារធ្វើគឺមានកំណើនខ្ពស់ចំណែកអ្នករៀនបរិញ្ញាបត្រជាន់ខ្ពស់ដែលគេហៅថាថ្នាក់ អនុបណ្ឌិតមានការងារធ្វើ 100% តែម្ដងលោកបានឲ្យដឹងទៀតថាសប្ដាហ៍ថ្ងៃនេះមាននិស្សិតរៀននៅសាកលវិទ្យាល័យ Bill Bright ខេត្តតាកែវមានចំនួនប្រមាណជាង 1000 នាក់ផងដែរសូមបញ្ជាក់ក្នុងពិធីអបអរសាទរនៃការតាំងពិព័រណ៍ការងារប្រចាំឆ្នាំ 2019 នេះក៏មានព្រះសង្ឃតំណាងស្ថាប័នឯកជន តំណាងស្ថាប័នការងារនីមួយៗព្រមទាំងនិស្សិតចូលរួមយ៉ាងច្រើនកកផងដែររៀបការដោយសហការីខេត្តតាកែវបាទអស់លោកស្រីនៅនាងកញ្ញាបន្ទាប់ពីខេត្តតាកែវអត់ទៅណាទៀតទេបាទយើងក៏វិលមកចូលខេត្តតាកែវតដែរក៏ទីតាំងខុសគ្នាបន្តិចទេបាទក៏ជាព័ត៌មានបឋមព័ត៌មានជាដំណឹងដល់អ្នកស្រុកអ្នកខេត្តតាកែវនឹងទេបាទក្រុមប្រឹក្សាខេត្តតាកែវនិងលោកមូលវិចិត្របិបាលរងខេត្តបាទកាលពីថ្ងៃទី 26ខែតុលាឆ្នាំ2019ពិធីអបអរសាទរទិវាផ្សព្វផ្សាយនិងទិវាផ្សព្វផ្សាយបាទអាយដាមអ៊ុនវណ្ណាសមាជិកក្រុមប្រឹក្សាខេត្តតាកែវនិងលោកមូលវិចិត្របិបាលរងខេត្តអញ្ជើញជាអធិបតីក្នុងពិធីអបអរសាទរទិវាវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តតាកែវឆ្នាំ ទី1អាណត្តិទី3ដែលពិធីនេះមានការអញ្ជើញចូលរួមពីអៃដំសមាជិកក្រុមប្រឹក្សាខេត្តលោកស្រីប្រធានអនុប្រធានមន្ត្រីអង្គភាពជុំខេត្តលោកប្រធាននិងសមាជិកក្រុមប្រឹក្សាស្រុកលោកអភិបាលស្រុកលោកស្រីអភិបាលរងស្រុកកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោកស្រីប្រធានការិយាល័យអង្គភាពជុំវិញរដ្ឋបាលស្រុកលោកគ្រូអ្នកគ្រូមេឃុំសមាជិកក្រុមប្រឹក្សាឃុំ លោកស្រីស្មៀនឃុំនិងកកណូកទាំង 13 ឃុំហ្នឹងសកាត់បោះខេត្តបាទតំណាងអង្គការនានាធានាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនសាសនានិងបងប្អូនប្រជាពលរដ្ឋអញ្ជើញចូលរួមផងដែរសរុបចំនួន 280 នាក់ដែលពិធីវេទិកា ផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តនេះរៀបចំឡើងក្នុងបរិវេណសាលាស្រុកព្រៃកំបះយើងនឹងបាទអរគុណនៅព័ត៌មានទាំងពីរនេះជូនដល់សហការីនៅប្រចាំខេត្តតាកែវយើងបាទ